ប្រកបដោយញាតិញោមទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរហើយអាស្ថាបិកឥឡូវនេះមកដល់ព្រំប្រទល់ដែរទន់ដែនគោកធ្លុកដែលជាទឹកដីរបស់ខ្មែរបាទឥឡូវនេះយើងកំពុងតែមានប៉ះទង្គិចជាមួយនឹងអាញាធិបតេយ្យក៏ដូចជាទទួលរួមទាំងប៉ុន្តែជាប្រវត្តិខ្មែរយើងជាច្រើនបានទៅចូលទៅទម្លុះឥឡូវនេះកំពុងតែប៉ះទង្គិចរបស់គ្នាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាដែលនៅសង្គមបណ្ដាញសង្គម Facebook របស់ហើយជួយ share វីដេអូនេះផងដើម្បីឲ្យបងប្អូនខ្មែរយើងក្នុងប្រទេសនិងក្រៅប្រទេសទស្សនាទាំងអស់គ្នាថាយួននឹងកំពុងគម្រប់រំលោភទឹកដីខ្មែរហើយបានជំរុញច្រានវិជាពលរដ្ឋឲ្យធ្លាក់នឹងទឹកទៀតយើងមានការជួយចាប់ណាបងប្អូនបាទបងប្អូនមិនជួយតើមានខ្មែរទាំងអស់ណាដែលជួយអញ្ចឹងខ្មែរត្រូវជួយខ្មែរអញ្ចឹងយើងត្រូវតែដេញយួនឲ្យចេញពីសុខខ្មែរអស់បងអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ជួយ share វីដេអូនេះផងបងបាទគេទៅយើងអត់ទៅបោះយើងកាយយកឧបសគ្គតែមួយបោះ